បងប្អូនណានេះគឺជាលទ្ធផលនៃការគ្រាន់តែបង្ហោះវីដេអូបងប្អូនបាទបាទនេះគ្រាន់តែគាត់បង្ហោះវីដេអូទៅគឺអ្នក view គឺ 1m បងប្អូនអ្នក share 5.2k បាទអ្នក comment 130បាទអ្នក like 10.5k វាស្មើនឹង 15,000 អ្នកបងប្អូនណាខាងក្រោមនេះគឺជា feedback បាទឬក៏មតិយោបល់ដែលគាត់ផ្ដល់ជូនសម្រាប់បងប្អូនយើងបាទមួយទៀតអូនអូនចាំចូលក្នុង page មើលអាវីដេអូបងធ្វើលេងសោះខ្លួនឯងហ៎លេងអ្នកមើលឡើងអស់មិនឯងមើលបងទៅមើលទៅផុសដូចយើងសាមញ្ញហើយយកដើរក៏ដើរល្អយ៉ាងហ្នឹងហ្នឹងហើយអរគុណច្រើនអ្នកអូនជួយគ្រប់វីដេអូទាំងអស់ឲ្យទៅផុសទៅมันក្រោម2 1k 2k ទៅអ្នកមើលច្រើនមែនតើហើយឥឡូវនេះវាលោតដល់មកអឹមនេះអញ្ចឹងមកម្លេះសម្រាប់ការទទួលសេវាកម្មបោះអាយនេះគឺយើងរៀបចំ account បោះស្តង់ដារហើយរៀបចំ page វិញបោះមានគ្រប់ជួយជ្រោយចឹងរាល់វីដេអូដែលបងអាចដាក់មកដែលល្អគឺរុញមកអញ្ចឹងនិយាយចឹងហ្នឹងដើម្បីរុញវីដេអូនឹងបានតលភេកមានគុណភាពសុខភាព page ទី2សុខភាព account នឹង account មាន BM ដែលខ្ញុំធ្វើឲ្យបងស្តង់ដារ verify ណាបាទទី1ទី2 page ទី3ទៅលើ content វីដេអូដែលគោលការណ៍ដែរនឹងអាស្រ័យលើបងជាអ្នកផលិតណាវេទិកាដាក់ទី4ទាក់ទងទៅនឹង audience ពេលយើងបូដាល្អទី5ទាក់ទងនឹងច្បាប់ Facebook របស់បងប្អូនយល់បងឲ្យយល់ទី6ទាក់ទងទៅនឹងសកម្មភាពបងផលឲ្យបានទៀងទាត់ញឹកញាប់ទី7ទាក់ទងទៅនឹងការដែលបាទមិនមានច្បាប់ Facebook ណាដោយការធ្វើ login លោក account បាក់ account ខូចទី8ទាក់ទងនឹងការដាក់ថាវិការវូតទី9ទាក់ទងបົດការលោកទី10ទាក់ទងទៅនឹងការការពារប្រព័ន្ធសុវត្ថិភាពនិងការអាប់ដេតជំនាញរបស់ Facebook ណាស់ឯងអូនអរគុណដូចគ្នាអរគុណមែនហើយលោកក៏បានដែរភិកចរនភញូវមកភិកចរនទិញចង់និយាយថាភញូវវាចំគោដៅហ្មងណាហើយឆាតក៏ទទួលបានច្រើនល្អមែនតែនហើយសេវាអូនក៏គិតមកមងធូរថ្លៃធូរជាងគេហើយយកចិត្តទុកដាក់ឆាតទៅមិនដាច់ចិត្តទុកចោលទេបើគេមុនមុនអត់ទេអូនហើយចង្ការស្អីតែមិនមើលមិនដាច់ចេះស៊ូយើងទេតើយើងស៊ូនោមស៊ូនោមហើយនឹងមិនតបយើងទេហ្នឹងហើយអរគុណច្រើនហើយនេះគ្នាអរគុណអូនចង់លក់ផលិតផលដាច់ដោយមានសេវាកម្មល្អគុណភាពល្អប្រឹក្សាយោបល់ជំរុញបួយអាចជួយបងប្អូនបានបងដែលបាននឹងកំពុងរកស៊ីលើវិទ្យាអនឡាញលើកដំបូងបងប្អូនដែលធ្លាប់រកស៊ីហើយឬក៏ម្ចាស់ក្រុមហ៊ុនអាជីវកម្មផ្សេងៗចង់បានអ្នកដែលទទួលបាននឹងការប្រឹក្សាយោបល់ពីស្ថាប័នមួយអាយជួយជំរុញជួយការពារជួយថែរក្សាជួយបង្រៀនពីវីដេអូនៃការកាត់តឲ្យស្អងដាជួយបង្រៀនពួកបងប្អូនទាំងអស់ឲ្យស្គាល់អំពីការរបៀបនៃកាត់តរូបភាពបាទគ្រប់គោលការណ៍ Facebook TikTok ថ្មីធានាគុណភាពការប្រឹក្សាយោបល់តម្លៃសមរម្យសេវាកម្មល្អគ្រប់ទិដ្ឋភាពទាំងមួយអាយបានសូមអរគុណ